ប្រទេសក្រិកបានបញ្ជូនយន្តហោះ F-16 ចំនួន32គ្រឿងទៅឲ្យអ៊ុយក្រែនតាមរយៈការទិញពីសហរដ្ឋអាមេរិកក្រិកជាប្រទេសមួយនៃសមាជិកអង្គការ NATO ក្នុងចំណោម32ប្រទេសក្រិកជាប្រទេសដែលប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកភាគច្រើនបំផុតចុងក្រោយនេះរដ្ឋាភិបាលនៃប្រទេសក្រិកបានធ្វើសេចក្តីសម្រេចថានឹងបញ្ជូនយន្តហោះចម្បាំង F-16 រហូតដល់ទៅ32គ្រឿងទៅឲ្យអ៊ុយក្រែនប៉ុន្តែបើយោងតាមសេចក្តីរាយការណ៍របស់សារព័ត៌មានអ៊ុយក្រែន Interfax ចុះផ្សាយថាក្រិកសម្រេចលក់យន្តហោះ F-16 របស់ខ្លួនទៅឲ្យសហរដ្ឋអាមេរិកទើបសហរដ្ឋអាមេរិកធ្វើពិធីផ្ទេរយន្តហោះរបស់ក្រិកគឺ F-16 ចំនួន32គ្រឿងនេះទៅឲ្យប្រទេសអ៊ុយក្រែនជាមួយគ្នានេះក្រិកដែលសម្រេចលក់ F-16 ទៅឲ្យសហរដ្ឋអាមេរិកហើយបញ្ជូនទៅឲ្យអ៊ុយក្រែននោះគឺក្រិកចង់ដោះដូរយន្តហោះ F-16 របស់ខ្លួនជាមួយនឹងយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកប្រភេទថ្មីគឺស៊េរីថ្មីដូចជា F-35 ជាដើមជាមួយគ្នានេះគណៈកម្មការសភារបស់សហរដ្ឋអាមេរិកក៏បានអនុញ្ញាតឲ្យប្រទេសក្រិកទិញយន្តហោះរបស់សហរដ្ឋអាមេរិក F-35 រហូតដល់ទៅ40គ្រឿងចំពោះប្រទេសរិចនេះមានយន្តហោះ F-16 រហូតដល់ទៅ82គ្រឿងយោងតាមអ្នកនាំពាក្យសម្រាប់កងទ័ពអាកាសនៃប្រទេសក្រិកការលក់យន្តហោះ F-16 ចំនួន32គ្រឿងដោយសារតែក្រិកត្រូវការយន្តហោះទំនើបរបស់សហរដ្ឋអាមេរិកស៊េរីថ្មី F-35 ប៉ុន្តែក្រិកក៏ចង់បញ្ជូនយន្តហោះ F-16 នេះទៅឲ្យអ៊ុយក្រែនផ្ទាល់ផងដែរដែលអ្នកនាំពាក្យរុស្ស៊ីថាក្រិកដោះដូរជាមួយនឹងការដែលក្រិកត្រូវទិញយន្តហោះរបស់សហរដ្ឋអាមេរិក F-35 ឥឡូវនេះឃើញថាសមាជិកសភារបស់សហរដ្ឋអាមេរិកនៃគណៈកម្មការកិច្ចការបរទេសរបស់សភាសហរដ្ឋអាមេរិកនេះបានយល់ព្រមឲ្យរដ្ឋការរបស់លោកโจ Biden លក់ F-35 ដល់ទៅ40គ្រឿងទៅឲ្យក្រិចនៅអ្វីដែលថាជីធ្នូនិងក្រិចយល់ព្រមលក់ F-16 ទៅឲ្យសហរដ្ឋអាមេរិកប៉ុន្តែសារព័ត៌មានដដែលនេះមិនបានបញ្ជាក់ថាតើក្នុងមួយគ្រឿងនៃ F-16 ក្រិចលក់ទៅឲ្យសហរដ្ឋអាមេរិកក្នុងតម្លៃប្រមាណលានដុល្លារសហរដ្ឋអាមេរិកនោះទីហើយក៏មិនបានបញ្ជាក់ថា F-35 ជាយន្តហោះទំនើបបំផុតរបស់អាមេរិកនេះក្នុងមួយគ្រឿងតម្លៃប្រមាណលានដុល្លារសហរដ្ឋអាមេរិកដែលអាមេរិកលក់ទៅឲ្យប្រទេសក្រិកផងដែរនេះតែសូមជម្រាបថាបើប្រទេសក្រិកយល់ព្រមលក់យន្តហោះទៅឲ្យអាមេរិក F-16 32គ្រឿងនោះហើយសហរដ្ឋអាមេរិកនឹងធ្វើការផ្ទេរវាទៅឲ្យអ៊ុយក្រែនមានន័យថាអ៊ុយក្រែននឹងទទួលបានយន្តហោះពីសមាជិកនៃអង្គការ NATO គឺរហូតដល់ទៅជាង100គ្រឿងប្រទេសដែលសន្យាផ្ដល់ F-16 ទៅឲ្យអ៊ុយក្រែនគឺមានប្រទេសដាណឺម៉ាកហូឡង់បែលហ្សិកណ័រវេសឥឡូវនេះបន្ថែមក្រិកមួយទៀតដាណឺម៉ាកកំពុងតែរៀបចំបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែនហើយទាំងដាណឺម៉ាកនិងហូឡង់ដែលបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែននោះគឺពួកគេមានយន្តហោះប្រភេទនេះរហូតដល់ទៅ61គ្រឿងប៉ុន្តែសម្រាប់ប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានថ្លែងថ្មីៗនេះថាការពិតអ៊ុយក្រែនត្រូវការយន្តហោះចម្បាំង F-16 រហូតដល់ទៅ130គ្រឿងទៅ150គ្រឿងលោក Zelensky នៅតែទទូចត្រូវការ F-16 ពីប្រទេសផ្សេងផ្សេងទៀតឥឡូវនេះឃើញថាក្រិចបានឈានដល់ការសម្រេចលក់ F-16 ទៅឲ្យអាមេរិកហើយផ្ទេរទៅឲ្យអ៊ុយក្រែនក៏ធ្វើឡើងតាមរយៈមេរងនាំនៃប្រទេសក្រិចបានធ្វើដំណើរទៅចូលរួមកិច្ចប្រជុំកំពូលនៃអង្គការយោធា NATO លើទឹកដីសហរដ្ឋអាមេរិកកាលពីថ្ងៃទី10កក្កដានោះក៏បានព្រមព្រៀងជាមួយនឹងមេរងនាំនៃអង្គការ NATO ជាពិសេសមានការព្រមព្រៀងជាមួយនឹងប្រធានាធិបតីសហរដ្ឋអាមេរិកโจ Biden តែសូមជម្រាបថាអ៊ុយក្រែនបច្ចុប្បន្ននេះមានថវិកាដើម្បីទិញអាវុធពីពួកបស្ចិមប្រទេសហើយដោយសារតែថវិកាទាំងនោះជាជំនួយរបស់សហរដ្ឋអាមេរិកផងជាជំនួយរបស់សហភាពអឺរ៉ុបផងជាពិសេសថវិកាទាំងនោះបានមកពីការរឹបអូសទ្រព្យសម្បត្តិរបស់រុស្ស៊ីនៅលើទឹកដីនៃទ្វីបអឺរ៉ុបនិងប្រទេសផ្សេងៗទៀតដែលថ្មីៗនេះប្រទេសឧស្សាហកម្មជឿនលឿន G7 បានសម្រេចដកប្រាក់ដែលរឹបអូសបានពីទ្រព្យសម្បត្តិរបស់រុស្ស៊ីក្នុងទំហំ325លានដុល្លារសហរដ្ឋអាមេរិកនោះគឺឲ្យអ៊ុយក្រែនខ្ចី500,000លានដុល្លារសហរដ្ឋអាមេរិកដែលធ្វើឲ្យអ៊ុយក្រែនមានលទ្ធភាពក្នុងការទិញអាវុធពីបណ្ដាប្រទេសផ្សេងៗទៀតឥឡូវនេះអ៊ុយក្រែនកំពុងតែដាក់ពាក្យសុំទិញគ្រាប់ពំលឹកធំនិងរក្រោះពីប្រទេសផ្សេងៗទៀតដែលជាពិសេសគឺប្រទេសប៉ូឡូនជាប្រទេសធំជាងគេក្នុងការផលិតគ្រាប់កំភ្លើងធំដើម្បីលក់ទៅក្រៅប្រទេសប្រទេសដែលសម្រេចទិញគ្រាប់កំភ្លើងធំយ៉ាងច្រើនពីកូរ៉េខាងត្បូងនោះគឺប្រទេសរូម៉ានីនិងប្រទេសប៉ូឡូនប្រទេសពីរនេះសុទ្ធតែមានព្រំដែនជាប់នឹងអ៊ុយក្រែន
ន្តែចុងក្រោយនេះសហរដ្ឋអាមេរិកចេញមុខគេក្នុងការទិញក្របកំភ្លើងធំរាប់សែនគ្រាប់ពីកូរ៉េខាងត្បូងទៅឲ្យអ៊ុយក្រែនកូរ៉េខាងត្បូងខ្លួនគេផ្ទាល់ក៏បានប្រកាសការបញ្ជូនអាវុធនិងក្របកំភ្លើងផ្ទាល់ទៅឲ្យអ៊ុយក្រែនផងដែរដោយមិនឆ្លងកាត់ប្រទេសទី3នោះទេរដ្ឋខាងត្បូងបានព្រមានចុងក្រោយទៅទីក្រុងមូស្គូថាបើទីក្រុងភ្ជុងយ៉ាងនៅតែបន្តបញ្ជូនអាវុធបញ្ជូនគ្រាប់កំភ្លើងធំគ្រាប់មីស៊ីលទៅឲ្យទីក្រុងមូស្គូគឺទីក្រុងសេអ៊ូលក៏អាចធ្វើបានផងដែរសម្រាប់អ៊ុយក្រែនប៉ុន្តែរុស្ស៊ីព្រមានទីក្រុងសេអ៊ូលយ៉ាងខ្លាំងថាអាចនឹងប្រឈមមុខនឹងការសងសឹករបស់រុស្ស៊ីនិយាយទៅនៅពេលនេះវាជិតដល់ដំណាក់កាលនៃសង្គ្រាមលំហអាកាសយ៉ាងក្តៅគគុកហើយនៅពេលដែល F-16 ជំនួយរបស់ពួក NATO ទៅឲ្យអ៊ុយក្រែនដែលគេរំពឹងថានឹងដល់ដៃកងទ័ពអ៊ុយក្រែននៅប្រមាណថ្ងៃខាងមុខទៀតនេះប្រទេសដាណឺម៉ាកត្រៀមមុនគេទាំងអស់ក្នុងការបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែនប៉ុន្តែរងចាំអ៊ុយក្រែនមានប្រព័ន្ធការពារដែនអាកាសរឹងមាំជាមុនសិនដោយសារតែថ្មីៗនេះរុស្ស៊ីបានបាញ់គ្រាប់មីស៊ីលបាលីស្ទិកជាច្រើនគ្រាប់តម្រង់ទៅមូលដ្ឋានទ័ពអាកាសរបស់អ៊ុយក្រែននៅភាគខាងលិចបណ្ដាលឲ្យឆេះយន្តហោះចម្បាំងរបស់អ៊ុយក្រែនគឺមិច27ចំនួន2គ្រឿងអ៊ុយក្រែនបច្ចុប្បន្ននេះមានយន្តហោះចម្បាំងតែសម័យសហភាពសូវៀតតែប៉ុណ្ណោះជាពិសេសគឺក្រុមយន្តហោះចង្កោមដែលគេហៅថាមិច27មិច29មិច31យន្តហោះចម្បាំងសម័យសហភាពសូវៀតនេះងាយបំផុតក្នុងការបាញ់ទម្លាក់ដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីបច្ចុប្បន្ននេះគឺ S-300រុស្ស៊ីដោយមិនចាំបាច់ប្រើប្រាស់រ៉ូដល់ S-400 ឬក៏ S-500 បាញ់ទម្លាក់យន្តហោះចម្បាំងសម័យសហភាពសូវៀតមិច27នោះទីអ៊ុយក្រែនពុំបានបញ្ជាក់ថាខ្លួនគីមានយន្តហោះប្រភេទមិចនោះចំនួនប្រមាណ100គ្រឿងដូចទីប៉ុន្តែប្រទេសជាអតីតសម្ព័ន្ធភាពរបស់សហភាពសូវៀតមានដូចជារូម៉ានីប៊ុលការីប៉ូឡូញសាធារណរដ្ឋឆេកសតែបានចម្រាញ់បញ្ជូនយន្តហោះសម័យសហភាពសូវៀតទៅឲ្យអ៊ុយក្រែនជាថ្ណូវដែលប្រទេសទាំងអស់នោះទទួលបានការទិញយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកបើតាមក្រសួងការពារជាតិរុស្ស៊ីគឺយន្តហោះចម្បាំងរបស់អ៊ុយក្រែនប្រភេទមិចនេះគឺធ្លាក់ដោយសារតែការបាញ់ទម្លាក់របស់មីស៊ីល S-300 របស់រុស្ស៊ីគឺធ្លាក់រហូតដល់ទៅ500គ្រឿងអ៊ុយក្រែនរំពឹងថា F-16 នឹងធ្វើឲ្យមានការប្រែប្រួលសង្គ្រាមនៅលើទឹកដីរបស់ខ្លួនដែលជាសង្គ្រាមមកអំណាចរុស្ស៊ីឈ្លានពានអ្នកជំនាញព្រមានថានៅពេលដែលអ៊ុយក្រែនប្រព្រឹត្តប្រនបត្តិការដោយ F-16 មកដល់ដៃរបស់ខ្លួនមានន័យថាវាប្រែប្រួលទៅរកសង្គ្រាមធ្ងន់ធ្ងរថែមទៀតហើយពេលនោះអ៊ុយក្រែនអាចនឹងធ្វើឲ្យមានតុល្យភាពនៃសង្គ្រាមលំហអាកាសជាមួយនឹងសង្គ្រាមទ័ពអាកាសរបស់រុស្ស៊ីប៉ុន្តែអ្វីដែលសំខាន់អ្នកជំនាញផ្នែកសង្គ្រាមមើលឃើញថាអ៊ុយក្រែនត្រូវតែមានប្រព័ន្ធការពារដែនអាកាសរបស់ខ្លួនរឹងមាំជាមុនសិនមុននឹងសម្រេចទទួលយក F-16 ប្រយុទ្ធនៅលើសមរភូមិលំហអាកាសរបស់ខ្លួននេះសហរដ្ឋអាមេរិកនិងប្រទេសសម្ព័ន្ធមិត្តនឹងសម្រេចបញ្ជូនប្រព័ន្ធការពារដែនអាកាស Patriot ចំនួន8គ្រឿងទៅឲ្យអ៊ុយក្រែនប៉ុន្តែជាមួយគ្នានេះបើយោងតាមសេចក្តីថ្លែងការណ៍របស់លោកโจ Biden ដែលថ្លែងចេញពីជំនួបកំពូលនៃមេដឹកនាំអង្គការយោធា NATO នៅទីក្រុង Washington កាលពីថ្មីៗនេះលោកបានបញ្ជាក់ថាក្រុម NATO នឹងបញ្ជូនប្រព័ន្ធការពារដែនអាកាសសរុបដល់ទៅ25គ្រឿងដែលក្នុងនោះមាន